ព្រះញាណព្រះពុទ្ធមកព្រះប្រាំបីអង្គតណ្ហង្ការៈមេធង្ការៈសរណង្ការៈទីបង្ការៈកោណ្ឌញ្ញាមង្គលៈសុមនៈរេវតៈសោភិតៈអនោមេតេសេបតុមៈនិរតៈបតុមុតរៈសុមេធេសុជាតៈបយៈទេសេអថៈទេសេធម្មទេសេសិទ្ធោតៈទេសៈផស្សៈវិបស្សេសិក្ខេវេសភូកកុសន្ធិកោនេកមនៈកសបកោតមៈ